បូទៀន Idol រដូវកាលទី2វគ្គចាត់ពូនីសិនឧបត្ថម្ភបដិញ្ញមុខដោយហិសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីសញ្ញារូបតាក់បែនាំដល់ក្មេងការឈុតពីអូនតាមដៃទៅមង្គលបុរីស្ថានភាពនៅក្នុងពេលនេះកាន់តែរីករាយតែបេក្ខជនម្នាក់នេះបែរជាស្ងប់ស្ងាត់ទៅវិញថ្ងៃនេះមកម្នាក់ឯងដោយសារតែមិត្តភ័ក្ដិរវល់ធ្វើការពេលព្រឹកណៃប៉ាម៉ាក់នៅខេត្តឆ្ងាយគាត់រវល់លក់បាយសុធិរៈជាអ្នកចម្រៀងដែលមានបទពិសោធន៍ម្នាក់មិនដឹងថាគាត់ច្រៀងបានល្អឬក៏អត់ជម្រាបសួរបងកូននរសួស្ដីបាទសួស្ដីបងបងមានឈ្មោះអីដែរឈ្មោះនួនសុធិរៈបងធិរៈមានអាយុប្រហែលហើយ24ឆ្នាំហើយសប្តាហ៍ថ្ងៃរស់នៅណាដែរសប្តាហ៍ថ្ងៃរស់នៅភ្នំពេញប៉ុន្តែស្រុកកណ្ដាលនៅខេត្តពោធិ៍សាត់ប្រកបមុខរបរអ្វីដែរអូនរាល់ថ្ងៃច្រៀងនៅក្នុងភោជនីយដ្ឋានបងអូអញ្ចឹងរស់នៅភ្នំពេញហ្នឹងស្នាក់នៅជាមួយអ្នកណាគេដែរនៅជាមួយមិត្តភ័ក្ដិបងហើយពេលមកនេះអ្នកណាគេជាអ្នកជូនមកមកម្នាក់ឯងមកតម្នាក់ឯងបាទអត់មានមិត្តភ័ក្ដិបងប្អូនអីមិត្តភ័ក្ដិមានដែរប៉ុន្តែគាត់រវល់ធ្វើការអញ្ចឹងបាទហើយមកអញ្ចឹងចង់ឲ្យម៉ាក់ប៉ាមកជួយលើកទឹកចិត្តចង់បងចង់ប៉ុន្តែពីយប់មិញហ្នឹងគេអត់លក់ទេដល់ពេលប្រហែលជាម៉ោង4ម៉ោង5ក៏នឹកឃើញគាត់ក៏ខលទៅគាត់នឹកឃើញថាម៉ោង4ម៉ោង5ហ្នឹងគឺគាត់ងើបធ្វើបាយធ្វើអីលក់អញ្ចឹងណាបងប៉ុន្តែប្រហែលជាគាត់រវល់ទេទៅក៏អត់លើកអញ្ចឹងបាទហើយចង់បាក់ទឹកចិត្តទេអត់ទេអត់ទេនៅតែអាចធ្វើបានណាបាទអូខេចាឥឡូវត្រៀមខ្លួនហើយណាអូនអូខេបងអូខេចាប់ផ្ដើមអាចប្រាប់អូនថាគឺរូបពូដែលញោមញីទ្រូងបងឲ្យរបួសក្រំបេះដូងព្រោះបងស្នេហ៍តែម្នាក់ឯងអូនតែងធ្វើឲ្យបងឈឺផ្សាចង់ចាប់អរាហួតហើយយកចិត្តស្មោះបងជាល្បែងបងចំបែងម្នាក់ឯងសែនសង្វេងមានតែអូនអាចឲ្យបងជុំព្រោះបងស្រឡាញ់អូនទេអូនឲ្យបងស្រក់ទឹកភ្នែកក្រំសង្វេងហាតិយភ្នែកតែมองមិនខឹងនឹងស្រីតន្តាទ្វីបស្នេហ៍លឿងលឿយស្វែងរកស្រីជីវ៉ាទីណាមានតែអូនអាចឲ្យបងជុំព្រោះបងស្រឡាញ់អូនទេអូនឲ្យបងស្រក់ទឹកភ្នែកក្រំសង្វេងហាតិយអូព្រោះតែអ
ទឹកណាតែมองមិនខឹងនឹងស្រីកណ្ដាលទ្វីបស្នេហ៍លឿងលឿយស្វែងរកស្រីជីវ៉ាទីណាអរគុណចាទឹកដមសំឡេងប្លែកចាការច្រៀងបងប្អូននឹងមានកម្លាំងធម៌ពលល្អពោពេញដោយមនោសញ្ចេតនានៃការឈឺចាប់រួមនឹងដែលយើងមានសម្លេងបែបមានជាតិរៀងស្អកបន្តិចមែនដូចបងថាតែថាមែនស្អកស្អាណាស្អកខ្ចូលមានអារម្មណ៍មួយហ្នឹងគឺគ្រាន់តែយើងបញ្ចេញសម្លេងហ្នឹងមកដូចថាមានការឈឺចាប់នៅក្នុងហ្នឹងហ្មងបងចូលចិត្តសម្លេងដូចបងអូនអញ្ចឹងចាអរគុណអូនបាទបងសម្រាប់បងបងចាប់អារម្មណ៍ទៅលើការប្រើប្រាស់ដង្ហើមរបស់បងអូនគេថាចេះលើកដាក់សម្លេងបានល្អជាទូទៅគឺបងពេញចិត្តអរគុណអរគុណបងពេញចិត្តនៅសម្លេងអូនបាទសែកខ្ពស់ទៅមានភាពលងលោចព្រោះទឹកដមនៅក្នុងនឹងអរគុណច្រើនជូនពរឲ្យជួបសេចក្តីសុខហើយសេចក្តីបំណងខ្លួនឯងអរគុណអឺរាក់មានសម្លេងល្អស្ដាប់ទៅផ្លែតិចហើយមានអារម្មណ៍ថាអឺជាសម្លេងថ្មីមួយចាំទៅល្អអរមាននិយាយច្រើនបាទអរគុណយើងគិតថាឆ្លាញ់បាត់នេះបានយើងលើកយកបាត់នេះមកជ្រៀងបាទបងឆ្លាញ់ហើយណាមួយទៀតមានថាបត់នឹងច្បាស់ជាងគេច្បាស់ជាងគេបាទព្រោះឥឡូវពេលងាយៗជានៅភោជនីយដ្ឋានវាច្រើនជាបត់បត់ទេគេតម្រូវឲ្យជាបត់បត់ទេតែពេលអញ្ចឹងទៅចង់ផ្លេចបត់ខ្មែរអូចេះជាបត់អង់គ្លេសដែរណាបាទបងចាអូខេឥឡូវនេះអូនបានប្រាប់ថារៀបចេញមកខលទៅពុកផ្ដាយមិនតែគាត់អត់បានលើកទូរស័ព្ទឥឡូវយើងបានបង្ហាញសមត្ថភាពយើងអស់ហើយមុននឹងស្ដាប់នៅលទ្ធផលតើមានអីចង់ផ្ដាំទៅគាត់វិញតាមរយៈកម្មវិធីនេះនឹងកញ្ចក់ទូទួលរបស់យើងអត់ខ្ញុំចង់ផ្ដាំគាត់ថាអត់ចង់ឲ្យគាត់បារម្ភពីខ្ញុំទោះត្បិតអ្វីត្បិតថាខ្ញុំនៅនេះគឺអត់មានសាច់ញាតិខ្ញុំនៅម្នាក់ឯងនៅមួយមិត្តភក្តិប៉ុន្តែខ្ញុំរឹងមាំហើយឲ្យគាត់ទុកចិត្តលើខ្ញុំព្រោះអីខ្ញុំអត់ដែរធ្វើឲ្យគាត់បាក់ចិត្តតាំងពីខ្ញុំកើតមកអូខេចាឥឡូវចង់ស្ដាប់នៅលទ្ធផលដែលយើងបង្ហាញបាញ់មិញព្រោះសិតទទួលបាននៅការសរសើរពីបងបងទាំងអស់នេះតែមិនទាន់ដឹងថាតើគាត់អាចឲ្យឱកាសយើងបន្តអត់ទេណាបងបងជេសបងពេញចិត្តអរគុណបងរីជយេសអរគុណយេសយ៉ាអរគុណបងអរគុណចំពោះការខំប្រឹងបងប្អូនបាទបងអបអរសាទរទៅកាន់វគ្គបន្ត Yes អរគុណអូនបាទកាន់ក្រដាស់មកសិលឹកនឹងមិនដឹងចង់អួតប្រាប់ពីណាទៀតបាទទៅទៅមានសសើរខ្លួនឯងសើរម្នាក់ឯងតាមផ្លូវគេអ្នកមានបងប្អូនគេទទួលបានជោគជ័យគេទៅបួតប្រាប់ហេបានតែដល់ពេលគាត់វិញទៅឲ្យប្រដាស់នឹងម្នាក់ឯងអញ្ចឹងបានជីវិតដែល lonely វាជារឿងមួយដែលពិបាកនៅក្នុងអារម្មណ៍យេអូសាទរទីដែរតែទៀតបួតគឺបួតណាស់ណាបាទឥឡូវដល់សាយដល់សាបល័យអំបិលសុំសមត្ថភាពខ្ញុំដែរចាត្រៃចាសំទៅកាន់កណ្ដាលទៀតចាឥឡូវសុំជ័យសុំខាងការងារយើងក៏បានមុនប្រឡងនេះតាក់ទងមកអត់បានទេមែនទេចា
លោកម៉ែឥឡូវខ្ញុំនៅហងមៀនម៉ែនៅហងមៀនបងណាខ្ញុំប្រឡង Cambodia Idol ហ៎ខ្ញុំឆ្លងវគ្គបានហើយខ្ញុំបានសបុតមាសហ្នឹងហើយអូម៉ាក់ជួយជួយបងឲ្យកូនតាមសបុតទៀតណាកូនបាទហើយចូលមកយ៉ានិយាយតាំងទេវតាគ្រប់ទិសទីតែថែរក្សាកូនរាល់ថ្ងៃហើយនឹងទឹកដោះបដាយបាទមកអរគុណជួយគ្រប់ភារកិច្ចបាទអរគុណអ្នកមីងអរគុណច្រើនអរគុណចាមីងបាទអរគុណបាទជម្រាបលាជូនពរដូចគ្នាមីងណាបាទអរគុណចានអរគុណមែន Cambodian Idol រដូវកាលទី2វគ្គចាត់ហូនរីសិនឧបត្ថម្ភបដិញ្ញមុខដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវបំពង់ហើមសៀងភីអ៊ីវសញ្ញារូបតាក់បេណាំដុសខ្មិចការឈប់ពី